តែសម្រាប់ក្រុមការងារសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងចុះសួរសុខទុក្ខនិងនាំយកនៅអំណោយមនុស្សធម៌ផ្ដល់ជូនទៅដល់គ្រួសាររងគ្រោះដោយសារតែអគ្គិភ័យពីរគ្រួសារនៅស្រុកស្វាយទាបនិងស្រុកស្វាយជ្រុំ។ នាថ្ងៃពុធទី19ខែវិច្ឆិកាឆ្នាំ2025លោកជំទាវឌួងបណ្ណាប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងលោកជំទាវពៅសុភាពហេរញ្ញិកគណៈកម្មាធិការសាខានិងសហការីបានចុះសួរសុខទុក្ខនិងនាំយកនៅអំណោយមនុស្សធម៌ផ្ដល់ជូនគ្រួសាររងគ្រោះដោយសារអគ្គិភ័យចំនួន2គ្រួសារដែលរងគ្រោះកាលពីយប់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2025នៅភូមិសង្គ្រោះឃុំសម្បួរស្រុកស្វាយទាបមួយគ្រួសារនិងនៅភូមិចន្ទសាឃុំដូនសស្រុកស្វាយជ្រុំមួយគ្រួសារនៅក្នុងឱកាសនោះលោកជំទាវឌួងវណ្ណាបាននាំមកនៅប្រសាសន៍របស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ាឌីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលផ្ដាំផ្ញើសួរសុខទុក្ខក្តីអាណិតអាសូរនិងការសោកស្ដាយចំពោះឧបទ្ទវហេតុដែលបានបំផ្លាញលំនៅឋាននិងទ្រព្យសម្បត្តិរបស់គ្រួសាររងគ្រោះនាពេលនេះជាមួយគ្នានេះលោកជំទាវបានលើកទឹកចិត្តសូមកុំអស់សង្ឃឹមហើយប្រឹងប្រែងបំពេញការងារនិងប្រកបរបរចិញ្ចឹមជីវិតដើម្បីស្ដារសេដ្ឋកិច្ចគ្រួសារឡើងវិញលោកជំទាវឌួងវណ្ណាក៏បានលើកឡើងអំពីការខិតខំប្រឹងប្រែងរបស់កាកបាទក្រហមកម្ពុជានៅក្នុងការជួយទៅដល់ប្រជាពលរដ្ឋនៅពេលដែលជួបគ្រោះមហន្តរាយផ្សេងៗដែលមិនប្រកាន់និន្នាការនយោបាយពូជសាសន៍ពណ៌សម្បុរពលគឺទីណាមានការលំបាកទីនោះមានវត្តមានកាកបាទក្រហមកម្ពុជាចោះជួយជានិច្ចដែលជាក់ស្ដែងអំណោយដែលយកមកផ្ដល់ជូននាពេលនេះគឺបានមកពីការបរិច្ចាគរបស់សប្បុរសជននានាអ្វីត្បិតតែមិនស័ក្តិសមទៅនឹងអ្វីដែលបងប្អូនបាត់បង់ក៏ពិតមែនតែក៏អាចជួយដោះស្រាយបងប្អូនបានមួយរយៈពេលខ្លីផងដែរលោកជំទាវបានផ្ដាំផ្ញើសូមបងប្អូនមានការប្រុងប្រយ័ត្នខ្ពស់ទោះលើការប្រើប្រាស់ភ្លើងទៀនធូបចង្ក្រាននិងភ្លើងអគ្គិភ័យភ្លើងអគ្គិសនីដែលជាប្រភពអាចបណ្ដាលឲ្យឆាបឆេះគ្រប់ពេលវេលាបើសិនជាយើងមិនបានត្រួតពិនិត្យហើយត្រូវត្រៀមបំរុងទឹកទុកក្នុងពាងឲ្យជាប់ជាប្រចាំងាយស្រួលពេលមានបញ្ហាអ្វីអាចជួយសង្គ្រោះបានទាន់ពេលវេលាជាពិសេសចំពោះបងប្អូនដែលប្រើប្រាស់ផ្ទាំងសូឡាត្រូវមានការប្រុងប្រយ័ត្នឧស្សាហ៍ត្រួតពិនិត្យជៀសវាងគឺមានគ្រោះអគ្គិភ័យកើតឡើងជាយថាហេតុអំណោយដែលបានផ្ដល់ជូននៅក្នុងមួយគ្រួសារទទួលបាននៅអង្ករ50គីឡូក្រាមមីមួយកេះត្រីខកំប៉ុង10កំប៉ុងទឹកស៊ីអ៊ីវ6ដបកៅស៊ូតង់1ធុងទឹកជ័រ1កន្ទេលជ័រ1ឆ្នាំងបាយសម្ល2មុង1ភួយ1ក្រមា1សរង1ថវិកាសម្រាប់គ្រួសាររងគ្រោះនៅក្នុងស្រុកស្វាយទាបទទួលបានចំនួន41រៀលនិងថវិកាប្រជាពលរដ្ឋអាជ្ញាធរភូមិឃុំចំនួន79ម៉ឺនរៀលរួមនឹងសម្ភារៈមួយចំនួនដែលឡាយគ្រួសាររងគ្រោះនៅដោយសារគ្រួសារមានជីវភាពខ្វះខាតព្រមទាំងខូចខាតទទួលបានថវិកា1លានរៀលនិងថវិការបស់ក្រុមការងារចុះជួយឃុំចំនួន40រៀល។